ម៉ែបងប្អូនអ្នកសូមស្វាគមន៍មកកាន់វីដេអូឃ្លីបថ្មីហើយនេះយើងមានប្រធានបទមួយទាក់ទងទៅនឹងការប្រើប្រាស់ Save ខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាប្រកាសជាចេះហើយកម្មវិធី Word ហើយក៏មានអ្នកខ្លះចេះដ៏ច្រើនជាងខ្ញុំដែរប៉ុន្តែថ្ងៃនេះខ្ញុំចែករំលែកនៅតិចនិចមួយក្នុងការប្រើប្រាស់ Save តើសួរថាហេតុអ្វីបានជាខ្ញុំចេះតែស្រឡាញ់នៅការប្រើប្រាស់ Save នៅក្នុងការវាឯកសារមួយចំនួនអញ្ចឹងយើងទៅមើលទាំងអស់គ្នានៅលើកុំព្យូទ័រថាឯកសារប្រភេទណាដែលខ្ញុំតែងតែប្រើប្រាស់ Save ដើម្បីជាជំនួយនៅក្នុងការវាយហើយធ្វើម៉េចឲ្យងាយស្រួលក្នុងការបំលាស់ទីអត្ថបទអីជាដើមអញ្ចឹងយើងទៅមើលទាំងអស់គ្នាយើងមកមើលឯកសារ2ដែលខ្ញុំបង្ហាញនៅលើនេះថាឯកសារណាដែលខ្ញុំឧស្សាហ៍នឹងប្រើ Save អញ្ចឹងខ្ញុំមានឯកសារ2ផ្នែកដែលខ្ញុំតែងតែប្រើ Save អញ្ចឹងយើងមើលទាំងអស់គ្នានេះឯកសាររបៀបនេះគឺមានប្រជាជនចាក់នៅខាងស្ដាំដៃហើយឈ្មោះសាលានៅខាងឆ្វេងដៃអញ្ចឹងខ្ញុំចូលចិត្តប្រើ Save ណាស់កន្លែងនេះគឺនៅពេលដែលខ្ញុំប្រើ Save គឺងាយស្រួលលើកណានេះជាភាពងាយស្រួលបាទហើយបើសិនជាភ្ញៀវត្រូវការលើកមកខាងនេះខ្ញុំនឹងលើកមកខាងនេះហើយបើសិនជាភ្ញៀវត្រូវការដាក់ logo និងឈ្មោះនៅខាងនេះខ្ញុំនឹងលើកមកខាងនេះហើយអូខេអញ្ចឹងវាមានភាពងាយស្រួលសម្រាប់ខ្ញុំដែលខ្ញុំគិតថាវាអាចនឹងងាយស្រួលឥឡូវឧទាហរណ៍ថាភ្ញៀវគេចង់ត្រូវការប្រជាជនចាក់កម្ពុជាខាងនេះអូខេអញ្ចឹងយើងក៏លើកដាក់ប្រជាជនចាក់កម្ពុជាខាងនេះបានតាមតម្រូវការនិងចិត្តភ្ញៀវអញ្ចឹងវាជារឿងងាយស្រួលមែនទែនហើយសម្រាប់ឯកសារមួយទៀតហ្នឹងគឺឯកសារដូចជាប្លង់ដីដូចជាឯកសារទេសិតកាន់កាប់ដីអីចឹងយើងមានលក្ខណៈសាក្សីយើងមានស្នាមមេដាយអ្នកទទួលយើងមានស្នាមមេដាយអ្នកទេសិតអីចឹងហើយយើងមានមេឃុំមេភូមិចឹងទៅអញ្ចឹងយើងងាយស្រួលត្រង់ថានៅពេលដែលយើងប្រើ Save គឺយើងងាយស្រួលលើកបានហើយនៅពេលដែលយើង select យើងចង់បានកណ្ដាលអញ្ចឹងអីយើងចង់បានគីនយើងចង់បានកណ្ដាលអីវារត់ឲ្យហើយយើងអត់ចាំបាច់រត់ទៅសេរីម្ដងតិចប្រើ tab ហើយមួយទៀតបើសិនជាមេភូមិមេឃុំណាគេថាចង់ឲ្យមេភូមិនៅលើចង់ឲ្យមេឃុំនៅរឿងស្រីកបន្តិចមេភូមិនៅស្រីកជាងមេឃុំទៀបជាងមេឃុំអីចឹងយើងព្យាយាមសេរីទៅតាមអ្វីដែលភ្ញៀវត្រូវការអញ្ចឹងវាងាយស្រួលក្នុងការដែលយើងអាចប្រើប្រាស់ Save បានអញ្ចឹងមួយទៀតគឺដូចជាសាក្សីអញ្ចឹងខ្ញុំចុចឲ្យមើលអញ្ចឹងសាក្សីភាគច្រើនជួនកាលអ្នកខ្លះគេចង់ដាក់សាក្សីកដាលអញ្ចឹងមកអូខេអ្នកខ្លះគេចង់ដាក់ស្នាមមេដាយអ្នកទទួលនៅដើមហើយសាក្សីនៅកដាលអូខេចេះនេះជា style របស់ភ្ញៀវមួយហើយជាអ្វីដែលមេយើងត្រូវការអីយើងអាចច្នៃបានយើងអាចទាញទៅវិញទៅមកយើងអត់ចាំបាច់ដូរអញ្ចឹងនេះជាវិធីដែលខ្ញុំប្រើប្រាស់ Save ដើម្បីធ្វើម៉េចឲ្យងាយស្រួលនៅក្នុងការវាយឯកសាររដ្ឋបាលសង្ឃឹមថានេះក៏ជាចំណែកមួយនៃការចែករំលែកដែលធ្វើឲ្យពុកម៉ែបងប្អូនឬក៏បងប្អូនសិស្សានុសិស្សចំនួនក្រោយអាចយកទៅអនុវត្តបានហើយនឹងរៀនប្រើ Save ទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូតែប៉ុណ្ណឹងសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូក្រោយហើយនឹងចែករំលែកនៅគន្លឹះតូចផ្សេងទៀតដែលសំខាន់នៅក្នុងការធ្វើការងារនិងកិច្ចការប្រចាំថ្ងៃផងដែរអញ្ចឹងយើងជួបគ្នាវីដេអូក្រោយបាយបាយ